ជំរាបពុជំរាបសួរបងប្អូនទាំងអស់គ្នាឥឡូវខ្ញុំមកលេងតកែវសុកណាត់របស់ប៉ាខ្ញុំឥឡូវខ្ញុំពងជីកដីប្អូនខ្ញុំឈ្មោះលឺហ្នឹងគាត់ពងដេកហើយខ្ញុំលួចរបស់គាត់មកលេងលេងទៅមកមក ចលេងចាស់ឡានទៅណាបាត់ហើយបាទ ម្ចាស់ឡានជិះម៉ូតូទៅបាត់ហើយនោះទៅបួងអត់បង ចុះនឹកខ្ចីមកគេលេងមួយផ្លែសិន ហ្នឹងហើយបងប្អូន ហ្នឹងហើយឥឡូវកំពុងតែតាប់ដីហើយបាទអាហ្នឹងអានេះកំពុងតែអានេះអានេះកំពុងមើលខ្លាច់ម្ចាស់គេមកតន់ ហ្នឹងហើយអូឥឡូវនេះនេះកំពុងតែជោគដីយកទៅណា យកទៅដាក់នោះបងប្អូន អីមិនលើកអាត្រាក់ឡើងលើទៀតលើកហោះហ្មង បើបើអីគេដាក់អត់កើតហ្នឹង ហ្នឹងអូឥឡូវអានេះកំពុងតែឈរបាទឥឡូវនេះអានេះកំពុងតែធ្វើនំបាទ ហើយបងប្អូនខ្ញុំកំពុងធ្វើនំ ធ្វើនំអានេះធ្វើនំរបៀបម៉េច នំអីគេនំនំកង ហ្នឹងហើយឥឡូវកំពុងតែកាយហើយបាទ នោះ ហ្នឹងហើយ នំកាយអត់សូវជ្រៅទេ ហ្នឹងឥឡូវធ្វើនំធ្វើនំខ្ញុំមើលបានបានខ្ចីជានំមកតែមើល ជាងជានំ ហ្នឹងអានេះ អាទឹកនឹងបងប្អូនខ្ញុំដោខ្ញុំដួសមកពីខោក្រៅឲ្យដួសមកពីទុកទឹកខាងនោះ ឥឡូវនេះបើកឡានទៅហើយអើអានេះបើកឡានយកទៅណា មកចាក់នេះ អូចាក់ចាក់ភីងអាយ៉ាបំបាស់កង់មុខទៀតឥឡូវនេះអានេះកំពុងតែបំបាស់ឡានចាក់ដីបាទអើចាក់អុយហោះហ្មងស្ទុយ ហ្នឹង ដូច អូជំរឿអានេះយកទៅណាអានេះជោគទៀតហើយបាទ នេះអាលឺនេះ ឥឡូវអានេះកំពុងតែធ្វើអីទៀត ហងអឺ អូជោគដី ជុកដីទៀតហើយ ជោគដីឯងបាទអឺអានេះជោគជោគឲ្យយ៉ាហោះហ្មងអាអ៊ិច បើអិចនឹងគេដួសដោយដួសចេញហ្នឹង ហ្នឹងឥឡូវអានេះកំពុងតែធ្វើអី កំពុងជីកដី ជីកដីនិយាយទៅ អើយគេបងប្អូនខ្ញុំឈ្មោះលឺហ្នឹងនោះ ឥឡូវ លឺនោះ នេះកំពុងតែជីកមកតង់ទៀតហើយអាអ៊ិចនេះហោះហ្មង ហ្នឹងហើយអិចនឹងវាអត់មានជើងហ្នឹង អញ្ចឹងអានេះជោគយកទៅចាក់ដីលុបឲ្យបាទ លក់លុបលក់បងប្អូនខ្ញុំលេងមួយបងខ្ញុំមួយថ្ងៃតែបងខ្ញុំសនុកបាត់ហើយខ្ញុំលេងទៅហើយថតវីដេអូឲ្យបងប្អូនឯងមើលមកលក់ ឥឡូវនេះឥឡូវដល់វគ្គអានេះធ្វើនំ ហ្នឹងហើយទៅ ឥឡូវនេះធ្វើនំហើយអូអានេះកំពុងតែចាក់ទឹកចូលហើយបាទ អឺ ចាក់ច្រូច ចាក់ទៅមើលបងប្អូន ជាមួយលទ្ធផលថានេះធ្វើនំបាននំអីបាទ អា អាយ៉ា អាឡាន នំអាយ៉ាអានេះយកនំមកនេះឥឡូវឥឡូវចាក់នំហ្នឹងចាក់ខូចបាត់ហើយហ្នឹងនំអត់បានលទ្ធផលអីទេឥឡូវជោគទៀតទេបាទបាសគូតឡើងលើភីងអាយ៉ា អឺ អាយ៉ាយ៉ាយ៉ាចាំមើលនេះទៅណាទៀតអឺនំនៅនេះចាំមើលនំអត់តន់ស្ងួតទេបាទចាំមើលសាក់អនេះជោគសិនអាយ៉ាពេលនេះនេះកំពុងតែកាយធ្វើនំហើយបាទនំនេះនំកាហ្វេកំពុងតែចាក់ ហ្នឹងហើយបងប្អូនខ្ញុំពងកាយមើលខ្ញុំកាយសុកសុកបាក់បាត់បងប្អូន បាក់ដុំ ជំរឿបងប្អូនតិចទៀតខ្ញុំកាយសុកសុកបាក់បាត់ អាយ៉ាអាយ៉ានំនេះចាំមើលបានលទ្ធផលយ៉ាងណាបាទ ជំរឿ កាយហើយអាយ៉ា យ៉ា អត់អត់